បាទជម្រាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះវិលមកជួបគ្នាសាជាថ្មីម្ដងទៀតបាទ OK អញ្ចឹងថ្ងៃនេះដែរគឺខ្ញុំបាទនៅកន្លែងបាទលក់កម្មលក់សម្ភារៈតុបតែងម៉ូតូបាទ OK នេះចាំបងប្អូនយើងបានឃើញហើយបាទនេះគឺមានកម្មផ្សេងផ្សេងបាទក៏ដូចជាកម្មផ្កាយកម្មបន្ទះធម្មតាបាទ OK នេះមានពណ៌មាសពណ៌សបាទហើយនេះគឺមានកម្មរាយផងដែរបាទកម្មរាយគឺតម្លៃគឺបាទมันខុសគ្នាពីកម្មបន្ទះឬកម្មផ្កាយទេបាទ OK អញ្ចឹងយើងមើលទាំងអស់គ្នាបាទហើយក៏មានកម្មមួយទឹកបាទតម្លៃមួយទឹកសម្រាប់បងប្អូនយើងគាត់អាចជាវយកទៅប្រើបានបាទ OK នេះគឺបាទកម្មហើយនឹងបាទនិយាយទៅគឺកន្លែងនេះគឺជាកន្លែងតុបតែងបាទម៉ូតូបាទចង់ដូរតាមឡើងតាមចង់តុបតែងផ្សេងផ្សេងបាទគឺមកកាផ្លេតែម្ដង OK ចាំឲ្យបងប្អូនយើងទស្សនាបាទបាទសម្រាប់តម្លៃកម្មផ្កាយបាទគឺតម្លៃរបស់វាគឺបាទ60បាទ60ក៏ដូចជាកម្មរាយក៏60ដែរបាទ60ដូចគ្នា60កម្មមួយទឹកគឺតម្លៃរបស់វាគឺបាទក្រោម60បាទវាអាច40ឬក៏ក្រោម40អីនេះបាទបាទលើ40តិចតួចអានឹងទៅតាមសភាពកម្មនៅល្អផងដែរបាទហើយនេះគឺកន្លែងតុបតែងម៉ូតូបាទមានតែមមានអីបងប្អូនយើងចង់ពុតចង់បិទបាទថែមថយអីគឺបាទគឺនៅកន្លែងអ៊ុតបាទអ៊ុតម៉ូតូឡើងតាមឡើងអីហ្នឹងគឺមានទាំងអស់បាទអញ្ចឹងគឺវីដេអូនេះគឺចង់ឲ្យបងប្អូនយើងដឹងពីតម្លៃកម្មដែរបាទ OK អញ្ចឹងបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចបាទជួយចុច Subscribe បាទក៏ដូចជា comment បាទជាចុងក្រោយជូនពរបងប្អូនបាទសុខសប្បាយទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា bye bye.